ចាប់ event ព្រីភ្លើងយូរទៀតដឹងល្បិចមួយហ្នឹងនៅពេលអ្នកទាំងអស់យើងចាប់ដំបូងវាតែតែឲ្យរបស់ល្អដើម្បីដាក់អន្ទាក់អ្នកទាំងអស់យើងហើយលើកទី1ខ្ញុំបានឡានហើយសម្រាប់អ្នកដែលគាត់មិនដឹងគាត់អអខ្លាំងណាយើងចាប់ផ្ដើមចូលអន្ទាក់វាបន្តិចតិចហើយព្រោះថាយើងអយើងចាប់លើកទីសាប់ទៅចូលខោវាភ្លឹបអេយ៉ានេះផ្ដល់សង្ឃឹមយើងផ្ដល់ក្តីសង្ឃឹមយើងមួយទៀតហើយឃើញអញ្ចឹងអ្នកទាំងអស់យើងចាប់វាមិនចិត្តលុបលន់ណាចាប់បន្តទៀតមានអីទៀតគឺអំបិល តែមិនភ័យចង់ដឹងថាប្រភេទភីងចាប់វាបាត់ដល់ប្រភេទភីងសូមនិយាយសិនព្រោះថាប្រភេទភីងមានតិចនិចមួយដើម្បីចាប់វាដោយសារតែឥឡូវនេះប្រភេទភីងមានស្ទើពេជ្រខ្លាំងហ่ะប្រភេទភីងចូលចិត្តដាក់លេងណាដាក់នៅពេជ្រធីងបៀឃើញប្រភេទភីងមានពេជ្រចាច្រើនទៅពេជ្រដាក់លើខាងធីងបៀចំណេញតែពេជ្រប្រភេទភីងក្រលហាមដែរទេព្រោះថាដាក់ខាងធីងបៀទៅណាមួយយើងមានថវិកាទីទួយើងដាក់ខាងគាត់ទៅចំណេញចង់ដាក់ដែរមែនអើយពិបាកស្អីឆាត់តែពេជ្រធីងបៀទៅដើម្បីគេដាក់ឲ្យណាដល់យើងហើយបើដល់យើងត្រូវការទិញថាតកអីនេះអាចតាក់ទង20ទូប្រភេទភីងនេះបានណោះបន្ទាប់ពីផ្ដល់ក្តីសង្ឃឹមឲ្យយើងហើយយើងអាចចោះចាញ់ទេយើងក៏បានដាក់មកប្រាវទៀតមានអីចូលក្អាមមកឈុតវាមុំអីយ៉ាអញថាតាក់តាក់នេះ style ចេញមកគេដឹងអា style ហ្នឹង no no ហើយឲ្យតែហ៊ានចាប់ទៀតមើលមានអីអាលាយលើហ៎ចង់ចាប់ដែរប៉ុន្តែអត់មានពេជ្រចាប់តាមណាអាអត់ដដែលហ្នឹងបាយបាយហ៎ចូលមកឈុតនេះតំណងហើយតើយើងឡើងអើយឡើងអើយខ្ជួនេះម៉ែលើលោកមានតែបរោះភីងភីមួយតែទាត់បាប់ពាក់ស្រំបាហើយស្បែកជើងមិនបាច់និយាយហ្នឹងស្បែកជើងបាល់ទាត់បរោះភីងភីហ្នឹងឯងគាត់តែឃើញស្បែកជើងហ្នឹងភ្លាម2026នេះអនាគតលើកឆេនពៀន World Cup នេះហើយមកចំណែនបរោះភីងភីមែនអើយគេដឹងហើយផ្ដាំហើយផ្ដាំទៀតប្រយ័ត្នចេញបោព្រីភ្លើងហ្នឹងល្បិចច្រើនណា។